ហើយគឺពីរបស់បងយើងហ្នឹងគឺដោយសារតែអ្នកមានលុយមួយចំនួនតូចអញ្ចឹងដែលធ្វើឲ្យប៉ះពាល់ទៅដល់បងប្រជាពលរដ្ឋទៀតហើយឃើញបងប្អូនប្រជាពលរដ្ឋដែលគាត់លើកបដានេះមិនមែនទំនាត់ដីធ្លីកាប់ចាក់គ្នាទេបងប្អូនយើងដោយសារតែរបស់ប្រជាពលរដ្ឋម្នាក់ហ្នឹងគាត់លុបលូហ្នឹងលុបលូឲ្យធ្វើសាំងសង់លំនៅឋានលើប្រព័ន្ធលូអញ្ចឹងមែនទេ នៅលើប្រព័ន្ធលូហើយឯកាដោះស្រាយរបស់អាជ្ញាធរក្រុងដាក់ដាក់ឡើងសឹកផ្លូវប៉ុន្តែអត់មានដំណោះស្រាយជូនប្រជាពលរដ្ឋទៅទេតែម្ដងគឺដោះស្រាយចុះដោះស្រាយឡើងគឺមកដល់ដោយលក្ខណៈថាបើតាមបងប្អូនប្រជាពលរដ្ឋលើកឡើងប្រាប់បញ្ញាមកឲ្យទៅល្អមើលឲ្យល្អស៊ីល្អមើលទេបងយើងគឺខាងអាជ្ញាធរក្រុងស្វែងរៀងតែម្ដងហ្នឹងគឺចុះឡើងដោះស្រាយបងប្អូនប្រជាពលរដ្ឋឡើងលេងឡើងឈឺក្បាលមុខជាមួយនឹងមន្ត
sang sang như thế. Hay lâu bà dương khơi thà lâu đi dương khơi thà lâu bắt mũi bà này. Nâng là lãng sẽ lưu nàn ngáo bà này nâng. Nâng là cho hết ai bàn chìa mần trẻ nhà thơ spức spức hay đó sẽ rai đôi ớt dô mai rồi bà đó sẽ rai chung bà chìa bà rốt xót chân. Nâng là nâng đâu đó sang là bố bố mì chìa bà rốt thay chân. Dù bố bố mì chìa rốt. Cốt chứng ớt ha hết ai bàn chìa nhà thơ đó thân là krong hay đó sẽ rai rương mần chanh chung khuôn. Hay rương này mần mên chìa rương con là bố con mần nhạc lụp lơ lưu. Nâng là sang sang bè lơ lưu. Hai kerana terung kita pandang sah dah serai mencari cok mau merung doja kait kerung day rob roy hatta rung piah lubai rung day say say nano men tak syal ngap dekai hai kerana terlu kapai kapok doing kopi kapong nang hai dah serai cium bercium berat jadi dah say sak nang hai sak perik mai mau deh bang mau deh mau ada pe mau macam deh betul jual pan jang bimbing tangga kesung tuan tin tek sahaja day salah abal kerong hai cok mau ដល់ពេលមកដល់គឺដល់ស្រែងគឺព្រមស្ដារលូនៅលើឡើងនេះព្រមគាត់ព្រមពេលព្រមតែបុគ្គលគេអត់ព្រមចាំទៅវិញបាទអូអខាងអលុកអបិបាក្រុមថាអត់អីគេឲ្យស្ដារស្ដារបន្តែបុគ្គលដែលលុបលូនគាត់អត់ស្ដារបាទអត់ខ្វល់គាត់អត់មានគ្រប់កថាគាត់អត់មានអត់គ្រប់កិច្ចសន្យាហើយនឹងគាត់ថាលោកអបិបាក្រុមដែរគាត់បានបញ្យោប្រាប់គាត់គាត់ធ្វើដូចជាមិនថាមិនយកចិត្តទុកដាក់មិនបាទធ្វើដូចជាថាដូចគាត់ นึ่งมือเงี้ยลูกอาบากรองปีชมเจสมอตรองมองชมเจสมองนั่งอะไรภาษาลูกอาบากรองปีชมเจสมอตรองมองชมเจสมองนั่งอะไรภาษาลูกอาบากรองปีชมเจสมอตรองมองชมเจสมองนั่งอะไรภาษาลูกอาบากรองปีชมเจสมอตรองมองชมเจสมองนั่งอะไรภาษาลูกอาบากรองปีชมเจสมอตรองมองชมเจสมองนั่งอะไรภาษาลูกอาบากรองปีชมเจสมอตรองมองชมเจสมองนั่งอะไรภาษาลูกอาบากรองปีชมเจสมอตรองมองชมเจสมองนั่งอะไรภาษาลูกอาบากรองปีชมเจสมอตรองมองชมเจสมองนั่งอะไรภาษาลูกอาบากรองปีชมเจสมอตรองมองชมเจสมอง
ងលោកខាងក្រសួងធនធានទឹកសូយ៉ាដីគាត់ចុះមកដែរតែដូចអត់មានអត់មានខាតសាំងឡានរត់បាទបាទខាតសាំងឡានលុយរត់របស់យើងដល់ពេលចុះមកចុះចុះឡើងចុះឡើងចុះដល់ពេលចុះលុយរត់អញ្ចឹងចុះឡើងទ្រូប្រដេបម្ដងអស់លុយរត់ផ្សារទាំងចាក់សាំងចាក់អីចុះពេលចុះពេលចាក់សាំងហើយបើចុះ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 អង្គុយទៅចុះចុះឡើងដល់ពេលអញ្ចឹងមជ្ឈិបរត់សង្ឃឹមអីអាចចុះប្រហែលដងហើយបាទមានលើកនេះជាលើកទី4ទេបងទី4ហើយបាទបាទប៉ុន្តែនៅចាក់ដីនៅស្ដាយធម្មតាអត់ទេដំណោះស្រាយគេថាពយារហូតពយារអញ្ចឹងបាទពយារហូតកស៊ូទាញហីបាទកស៊ូហីអានេះមិនមែនកស៊ូទេបងកសែកសែបាទបាទបងកស៊ូទាញហើយបាញ់តែបាត់ហើយអូបាទកស៊ូតែកស៊ូជាភៀមតែទាញហើយបាញ់បាត់ហ្នឹងបងអានេះកសែទាញខ្សែទាញដែរមកបាទបាទខ្សែទាញឥឡូវបងយើងគាត់រឿងលុបលូសោះសម្បាច់ទៅដល់អីណាសម្ដេចអីសំណាក់អគ្គមហាសេនាបតីចុះអើគាត់សុំជួយដល់ហ្នឹងហើយនេះបងដោយសារអីដោយសារតែបងប្អូនប្រជាពលរដ្ឋអត់ជឿទុកចិត្តទៅលើមន្ត្រីអាជ្ញាធរបាទបាទថ្នាក់ស្រុកថ្នាក់ក្រុងអញ្ចឹងបាទឃើញនេះខ្មាស់គេទេគាត់រឿងកបៃកពុកទៅដល់សម្ដេចបាលភូមិអាបាលឃុំរហូតដល់អាបាលក្រុងហ្មងខ្ញុំនិយាយប្រាប់ហ្នឹងហើយគឺអត់ចាញ់ធ្លាប់ចាញ់បាទធ្លាប់អត់ចាញ់ចុះខ្ញុំធ្វើតែមានចាញ់ហ្នឹងបុគ្គលឈ្មោះណនហ្នឹងឈ្មោះអីគេឈ្មោះណនឈ្មោះណនសំសវឿនហៃណនហ្មងសំសវឿនហៃណនបាទបាទលុបបលាយរត់បាទលុបបលាយអូប្រជាពលរដ្ឋបាទបុរាណមន្ត្រីអាជ្ញាធរបាទមន្ត្រីអាជ្ញាធរមកដោះស្រាយដែរអត់ចាញ់តែដោះស្រាយអត់ចាញ់ចំពោះបុគ្គលម្នាក់និងប្រជាពលរដ្ឋរាប់សិបនាក់អើយបាទដល់បិញឲ្យគាត់ធ្វើច្បាយក្រុងនោះបាទពេលធ្វើច្បាយខេត្តអត់ទេខ្ញុំមិនបាច់ឲ្យលោកនងធ្វើទេខ្ញុំចង់ធ្វើវិញឡងខ្ញុំចង់ធ្វើច្បាយក្រុងវិញឡងបាទខ្ញុំតែចឹងហ្មងសមត្ថភាពខ្ញុំមានតាបាទឆ្លាញ់ចេញបាទខ្ញុំសមត្ថភាពខ្ញុំមានហើយខ្ញុំធ្វើមិនទៅដូចកម្មរូបដែរទេបងប្អូនយើងដល់ពេលចឹងទៅថាបើគាត់អ្នកមានលុយមានសិទ្ធិណាច់លុបលូលុបអីប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋចឹងណាថាមិនឲ្យបកគាត់ធ្វើច្បាយក្រុងច្បាយខេត្តហ្មង
ពាកបបាក់ពេកវាបបាក់យាយដល់ពេលទៅក្រោយទៀតឥឡូវខ្ញុំមិនដឹងប្រចាំនេះក្រោយបបោយើងដោយសារតែធ្វើផ្ទះលើលូហ្នឹងបាទៗៗលើផ្ទះលូទៀតបាទៗៗអូបារ៉ាហ្នឹងបាទៗលើអូបារ៉ាហ្នឹងហៅបលាយហីបាទៗហៅបលាយទៅកបលាយទៅហីយាយឆាប់យកលូអូបារ៉ាហ្នឹងគឺបាក់បារ៉ាហ្នឹងខ្លាច់គេតាំងចូលគេតែកផនពុបលូទៀតចប់ដោយលូទៅសួយបាទៗចាត់ទុកជាបលាយលូទៅស្អុយតែកផនពុបលើចប់ឥឡូវបបោយើងទីតាំងគេសួរទីតាំ
ខេត្តសិរីមានបងប្អូនមើលអត់មានទេឡើងយឺតមែនអូចាំងខុនទលេវៃកោផងកន្លែងនឹងដោះស្រែកៅចឹងមកអូដូចទលេវៃកោដែរចឹងហ៎បាទបាទបាទច្បាស់ដែរអូនមើលច្បាស់ហ៎បាទឲ្យមើលអ្នកមើលចុះនិយាយទៅគាត់ចាំងឯដល់ចាំងដល់ហ៎ចាំងដល់យើងទៅក្រោយដែរនឹងឯងយើងទៀតនៅបងប្អូនយើងកំពុងតែធ្វើការផ្សាយផ្ទាល់នេះដែលស្ថិតនៅក្នុងភូមិមកគេហៅភូមិបាក់អណោះសង្កាត់សង្ឃោក្រុងស្វាយរៀងបាទនឹងខេត្តស្វាយរៀងតែម្ដងឥឡូវនេះបងប្អូនប្រជាពលរដ្ឋយើងដាក់អាយយើងអ្នកសារព័ត៌មាននៅខាងនោះគឺដីគេដែរខាងនោះខាងដីបងដីគេនឹងអត់តែឥឡូវខ្ញុំអ្នកសារព័ត៌មានដាក់អាយអស់មិនហ្នឹងឯងនេះព្រំដីវាបកគោលយើងដោយសារខ្ញុំអ្នកសារព័ត៌មានអត់មានសិទ្ធអីតែឡាយលើដីគេទេបងពួកយើងណាដោយសារតែយើងខ្លាចឡាយទៅថាឡាយលើដីគេដោយគ្មានការអនុញ្ញាតតែនេះដីលូទេអើដីលូបងប្អូនជាប្រទេសដីលូក្រុងបាញ់ឲ្យបងសិទ្ធសាលាក្រុងបាញ់ឲ្យសាលាក្រុងបាញ់ឲ្យស្ដារឡើងឯងអភិបាលក្រុងហើយនឹងក្រសួងធនធានទឹកនឹងសោយាដីបាញ់ឲ្យបងបាញ់ឲ្យស្ដារឡើងចឹងឯងបាទបាញ់ឲ្យព្រឹកមិញបើគេមិនស្ដារផងបើគេមិនស្ដារផងបាទអូទៅបាញ់ព្រឹកមិញចឹងបាទព្រឹកមិញបងព្រឹកមិញចុះកាប់ចុះកាលថ្ងៃមុនគេថាចុះមកបើប្រហែលថ្ងៃមុនផ្សាយគេពជាពេលរហូតបងចឹងឯងបាទពជារហូតពជាព្រឹកមិញបងព្រឹកមិញនឹងព្រឹកមិញបងព្រឹកមិញសុំពជាពលរដ្ឋពជារហូតតែពជារហូតពលលោកអុកណត់អត់មាននិយាយអត់មានដែលណោះខ្លាចជាមួយមានណានៅធ្វើធម្មតាទៅបាទអូចាបបតាកម្មការលើកឡើងរបស់បងប្អូនពជាពលរដ្ឋថាសាលាក្រុងគឺសូមស្នងពរឲ្យបងប្អូនពជាពលរដ្ឋពជាពលណាហើយក៏ប៉ុន្តែគឺអត់មានឲ្យហាមឃាត់អ្នកដែលសាងសង់ទេគឺគេសាងសង់ធម្មតាអត់មានជាពាក្យណាមរៀចឹងឯងបាទពជាពលពជាពលរដ្ឋទេពជាពលរដ្ឋទេដល់ពេលសាងសង់ហើយមកគេហើយបាទព្រំបងឲ្យមើលថតមកយកព្រំមកអស់ស្អីគេប្លាយដល់ស្អីគេខំអានេះព្រំដីគេអានេះចំណុចខាងអូអានេះគេថាគេត្រូវជីកមកចាស់ប្រហែលមកហ្នឹងហើយអូអានេះគេជំរៀលជំរៀលហ្នឹងជំរៀលហ្នឹងរាជណាបងប្អូនក្រសួងធនធានទឹកបងក្រសួងធនធានទឹកគេឆ្អើយនេះបងប្អូនយើងខ្ញុំមិនមែនជាមន្ត្រីជំនាញទេតែការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋគាត់ថាគេពីនេះ2ម៉ែត្រ2ទឹកបង2ម៉ែត្រ2ទឹកបាទអានឹងថាច្រាំងបាទច្រាំងអូបងច្រាំងអូណាខ្ញុំមិនមែនជាត្រីជំនាញការលើកឡើងបងជំរឿអូ1ម៉ែត្រកន្លះហ៎បាទជំរឿអូ1ម៉ែត្រកន្លះលុបហើយហ្នឹងនៃ25នេះមកនេះត្រូវកាយចោលទាំងអស់ត្រូវកាយចោលទាំងអស់ឲ្យកាយនៅឡើយអត់មានកាយទេនៅត្រៃឥឡូវបងឯងថាគេឲ្យកាយយូរនៅគេឲ្យកាយខាងត្រៃឲ្យកាយតែឲ្យកាយទេ30មុនឯងជាបានឆ្នាំហីតាំងពីមានដំណោះមកតែគេអត់កាយកាយទេអត់ខ្វល់នេះនេះដីនឹងគឺកាយដល់ស្មើមាត់អូនជម្រៅ1ម៉ែត្រកន្លះអូវាជម្រាបពីក្រោមតអូន1ម៉ែត្រកន្លះទៀត2.5នឹងមកនឹង1ម៉ែត្រកន្លះនេះជើងក្រោមមនុស្សមកបាទហើយអានេះជាជើងទេពីនេះមកនេះ2ម៉ែត្រ2ទឹក2ម៉ែត្រ2ទឹកបាទអត់កាយអត់ខ្វល់បាទអត់កាយសំខាន់អូនចង់ធ្វើបាទឥឡូវទៅទៀតបងប្អូនយើងនេះហើយខ្ញុំអ្នកសារព័ត៌មានបានត្រង់អបផ្សាយជូនបងប្អូនប្រជាពលរដ្ឋទេណាមិនមែនជាមន្ត្រីតឡាការទេបងប្អូនយើងតក៏ប៉ុន្តែការដោះស្រាយនេះគឺយូរហើយប៉ុន្តែអត់មានដំណោះស្រាយជូនបងប្អូនប្រជាពលរដ្ឋអញ្ចឹងគឺប្រជាពលរដ្ឋគឺគាត់ចង់ជាសិទ្ធិរបស់បងប្អូនប្រជាពលរដ្ឋគាត់ចង់ធ្វើអីធ្វើសំខាន់ឲ្យស្នងពោខ្ញុំអបផ្សាយហើយខ្ញុំចុះផ្សាយឲ្យបងប្អូនយើងគឺអត់មានខ្វល់ទេសំខាន់បំផុតគឺបងប្អូនប្រជាពលរដ្ឋស្នងពោខ្ញុំអបផ្សាយឥឡូវខ្ញុំសូមស្វាប្រាប់បងខាងបងបន្តិចបងខាងបងរ៉ែនអានេះដីព្រំទាល់ខ្ញុំកណ្ដាបងនេះមានអូនេះមួយនេះបកូលបាទបកូលហ្នឹងបាញ់ចំដល់អាហ្នឹងយើងវារឹសសរសៃពេកយើងទាន់ដាំអធនកើតបងបាទអូសូជាដីបាញ់ហើយបាទបាទហ្នឹងគឺអូនេះវាត្រូវក្បត់ព្រមហ្នឹងវាមានក្បត់ព្រមនេះបងនេះតែយើងតែក្បត់បាញ់បាទអូហ្នឹងវាក្បត់ហ្នឹងបត់វាត្រូវក្បត់ហ្នឹងចឹងបាទក្បត់ព្រមហ្នឹងបាទដីម្ចាស់ដីដែលទិញដីគេនេះមានដី7បកូលនេះដល់បកូលនេះទេបងបាទឡើយមកវាយកានខ្ញុំនិយាយប្រាប់គាត់ឡើយយល់តិចមកឡើយគាត់ទិញដីចំណៃអូដែលប្រជាពលរដ្ឋលក់ឲ្យគាត់ហ្នឹងបាទតាមបកូលដែលបាញ់មកហ្នឹងគឺដីគាត់ពីបកូលនេះមកដល់ប្រាំបកូលនេះបាទហ្នឹងហើយអូហ្នឹងនេះបងឯងឃើញនេះបឆិតមកអញ្ចឹងដាំមកអូបឆិតតែនេះបាទបឆិតមកអញ្ចឹងមកដល់ព្រំហ្នឹងអូទៅត្រង់អូត្រង់មកបាទបាទនេះអូទៅត្រង់បង
បាទបាទអូអញ្ចឹងត្រឹមនេះក៏មានកំណត់ព្រំដីផ្ទាល់អីទេបាទអានេះគឺដីកាបោះកម្មសិទ្ធិរបស់ម្ចាស់គេផ្សេងអញ្ចឹងហើយបាទបាទដីនេះយកដីមកកម្មសិទ្ធិរបស់ម្ចាស់គេផ្សេងអូអញ្ចឹងដីនេះគឺដីលើអូអូប៉ុន្តែឥឡូវគេដាក់លុបអូបាទនេះគេលុបអូគេយកគេកាយដីខ្ញុំកាយដីគេផ្សេងនេះកាយដីខ្ញុំនេះ យកមកធ្វើអូវិញអាទៅចឹងវិញបាទបាទនេះកាយដីខ្ញុំបាទសុកចិត្តឲ្យគេទៅបាក់ភ្លេងហ្នឹងបាទឥឡូវគេមានដីកាយដីខ្ញុំនេះមកធ្វើអូរហូតចាំមើលខ្ញុំមកនិយាយឲ្យវាដល់ជាទីបំផុតបាទបាទឲ្យថាយើងចេះតានេះបាទបាទសូយ៉ាដីឥឡូវបងប្អូនយើងតាមស្រាប់បងប្អូនជាប្រសិនណាស់អត់មើលអូដីកម្មសិទ្ធិទៅអានេះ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 ដីស្រែខ្ញុំនេះគេកែស្រែអូនេះដីស្រែហ្នឹងអូនេះ បាទដីស្រែខ្ញុំថ្ងៃនេះជាស្រែនៅចៃដល់ហើយបាទគេទៅអូអូម្យ៉ាងដែរវិញបើនេះជាអូហើយមកជិះដាច់ត្រឹមបកលខោនេះនេះសូយ៉ាដីបាញ់ឆ្នាំមកទៀតថាម៉េចអើសូយ៉ាដីគេថាឆ្នាំប្រាំប្រាំហ្នឹងបាទបាទបុកទៅចំកញ្ចុះហ្នឹងអញ្ចឹងហីបាទបុកទៅចំពាក់កណ្ដាលកញ្ចុះហ្នឹងបាទបាទបាទបុកទៅចំពាក់កណ្ដាលកញ្ចុះហ្នឹងគឺអូបរានចាស់បាទបាទបាទហើយដល់ប្រឹមកញ្ចុះហ្នឹងបត់ទៅចំពាក់កណ្ដាល
តែគេអត់ព្រមទេគេអត់ព្រមមកគេអត់ព្រមចឹងគេអត់ព្រមមកគេសុកចិត្តកាយបំពេញលើដីខ្ញុំទាំងអស់ខ្ញុំបាទយល់ប្រប់សុំថយដី4តឹកទៀតដើម្បីខាងក្រសួងសូជាដីសុំចំណៃអូនេះផងបកគោសូជាដីបែរខ្ញុំនេះយ៉ាងហ្នឹងកូលឈើនឹងដីបងឯងហ្នឹងដីខ្ញុំប្រាំកូលឈើទៅហ្នឹងឯងបាទខ្ញុំថយ4តឹកទៀតនេះកូលដីខ្ញុំថយ4តឹកខ្ញុំហែងយ៉ាងនេះខ្ញុំថយ4តឹកទៀតអូពី5នឹង5អញ្ចឹងដីហ្នឹងដីអូទាំងអស់នេះបាទនេះដីអូឯងតែដីអូនេះគឺដីលើដីខ្ញុំនេះដីខ្ញុំដីខ្ញុំពី5នឹងដល់កុំស្អីនោះហើយចេះតែបាញ់គេឲ្យលុបហេតុតែអញ្ចឹងបាទតែឆ្ងាយបើជាដូចដាក់បណ្ដាខ្ញុំបងជាប្រវត្តិឥឡូវបើជាប្រវត្តិមិនសុកចិត្តឲ្យខ្ញុំយកដីនឹងវិញឲ្យយកអាបូនទឹកនឹងវិញអូបាទខ្ញុំខាន់ឲ្យគេកាយដល់ហ្នឹងអានេះគឺជីថ្មីទេអានេះគេជីលើដីខ្ញុំទេបាទអញ្ចឹងអូជាស្រ័យនឹងខ្លាញ់អញ្ចឹងនេះនេះបងឲ្យថតចំពោះនេះមួយជាផតតាំងបាទណាឡាយផ្ទាល់តាបកគោលហ្នឹងហើយនឹងចំកញ្ចក់ហ្នឹងចំខ្ចង់ទៀតបាទចុះហ្នឹងកាច់ចូលបងមើលបកគោលក្រហមងាកទៅនោះកូនបាយបាញ់ក្រហមក្រហមកៃចំពាក់ក្រៅដីកៅអីហីមកអាហ្នឹងដូចយ៉ាងអីបាញ់ចំនឹងហ្មងបាញ់ចំនឹងឯងបាទចំនឹងនោះខ្ញុំបាទហើយចុះមន្ត្រីអាជ្ញាធរគេអត់គេមកនេះធម្មតាទេមកធ្វើធម្មតាពជាពេលបូមទឹកសាសអញ្ចឹងមន្ត្រីអាភ្លៀងថ្ងៃមុនភ្លៀងថ្ងៃមុនខ្ញុំមកហើយខ្ញុំមកនិយាយអស់ហ្មងតែគេអង្ខ្សែធំពេកអីខ្សែនឹងយឹតទៅបាញ់នឹងក្រុមព្រាមបានណាខ្សែចំបៃឬខ្សែយុតាឥឡូវបងប្អូនជាប្រដតវ៉ាចឹងអាញាធោលោកអើយលោកដល់ស្រ័យជុំជាប្រដទៅកុំធ្វើឲ្យដេញលេងលេងចឹងលោកអើយមិនរឿងលេងលេងណារឿងប៉ុណ្ណាប៉ុណ្ណីតាហើយទៅដល់ខែភ្លៀងមកធ្វើការតាំងប្រទេសបតាអបជាពេលចាំរាំងចាំដល់រដូវប្រាំងនេះទេបជាចុះបជាឡើងបជាចុះបជាឡើងធ្វើឲ្យជាប្រដលេងជឿទុកចិត្តលើមន្ត្រីអាញាធោតែម្ដងបាទដែលស្ថិតនៅក្នុងគេហៅថាភូមិអីគេភូមិបាក់ណោះសង្កាត់សង្ឃោះក្រុងស្វាយរៀងបាទនឹងខេត្តស្វាយរៀងបាទចប់ហើយសូមបង្វិលកាមេរ៉ាឲ្យចំផងបានមើលយល់ផងវិលបង្វិលកាមេរ៉ាចំអីគេបកគោលហ្នឹងឯងឥឡូវនេះយើងតាមការបញ្ជាក់របស់បងប្អូនជីវរដ្ឋថានេះជាដីអូសុបសាតតែម្ដងនេះដែលខាងបកគោលម្នាក់ឈ្មោះអីគេសំសវឿនហើយអុកណនបងអុកណនបាទសំសវឿនហើយអុកណនម្ចាស់ផ្ទះហ្នឹងបាទម្ចាស់សំងងហើយសំងងនេះសាងសង់នេះទោះបីជាសំងងនេះទោះបីជាសូយ៉ាដីដឹងបាទសាងសង់ទេក្រុងដឹងក៏មកខាត់មានក្រដាស់មកឲ្យខ្ញុំទៀតយកក្រដាស់មកឲ្យខ្ញុំមើលតែលឿចៅសង្កាត់មកខាត់ដល់ថាជញ្ជុំហ៊ូមែនបាទហ្នឹងហើយណាចៅសង្កាត់មកខាត់ដល់ថាខ្ញុំយល់ដល់ខាត់មកឈ្នះថ្ងៃអត់ធ្វើយប់ជុំហើយអូយលោកបែបហើយជាគាត់មិនដឹងជាខ្សែខ្នងខាងណាទេបងខ្ញុំនិយាយចឹងមកគាត់មិនដឹងជាគាត់ជាខ្សែឬខ្នងខាងណាទេខ្ញុំអត់ហ៊ាននិយាយប៉ះពាល់គេទេបែបជាគាត់មិនដឹងជាខ្សែជាខ្នងចៅសង្កាត់មកជុំតែពេលងុំចំបៃក្រុងចូលមកដែរគេដោះស្រ័យចឹងអេមិនប្រឹងមកក្រុងទេបងវាមានសូយ៉ាដីសូយ៉ាដីទៀតសូយ៉ាដីក្រុងហើយនឹងក្រសួងធនធានទឹកចូលទៀតចូលមកទៀតមានហើយជិះធៀមបកគោខ្ញុំជីកយកបកគោចាញ់វិញព្រាមអូខ្ញុំមកចាំទៀតបាទជីកយកបកគោខ្ញុំទៀតប្រហែលថ្ងៃមុនបងគាត់មកហើយជីកយកវិញបងហើយជីកយកវិញទៀតបាទសារព័ត៌មានឡាយច្បាស់ប
អត់ទៅឡៃផ្ទាល់តាបាទហើយច្បាយបងឯងបាទហើយគេរឿងហ្នឹងបាទអីឥឡូវចេះទៅមើលរដ្ឋណៃបរដ្ឋណៃដល់ស្រ័យចេញទៅឥឡូវឥឡូវចំពោះខ្ញុំថាប៉ះនេះចុះឥឡូវចំពោះដីគាត់នេះហើយដីគាត់ដីបងស្រីតាំងណាចង់អោបដាក់គាត់ទៅទូគាត់មកហើយឥឡូវគេចាក់អំពីរ៉មិចហើយទៅចង្អោបដាក់ទៅចង្អោបដាក់គាត់ដល់ច្បាស់ដាក់កាត់លើគេវ៉ាស់ឯងឡៃដីគេទីឡៃហើយស្រាប់តែបងចូលចូលនេះអូអូយអូអូចាំមើលទួយគាត់បងចង់សួរឯណាឥឡូវបាទដល់គាត់ឃើញទៅលើដីគេបាទណែដីដីទៅទៅខាងដីអ្វីដែលសំខាន់នេះគឺចាក់ទំនោះគឺកាត់ឡើងយូរនៅបងបាទវាតាំងពី2014មកបងដល់ពេលឥឡូវនេះបាទឥឡូវបងឯងមិនជឿសួរលោកពូខ្ញុំដែលគាត់និយាយនឹងបាទបាទវាតាំងពីវាស្អីមិនលុបបាត់ឯងវាស្អីទៀតវាគេលុបណាវាតែប៉ុណ្្នឹងមកធ្វើថ្ងៃហើយទៅឥឡូវអភិបាលក្រុងដឹងថាសំណងនឹងអត់មានច្បាប់ហើយធ្វើគេមិនចេញណាគេធ្វើបានតែគេធ្វើរហូតមកឥឡូវបងឯងមើលកិច្ចសន្យាមានហូតថ្ងៃកិច្ចសន្យាថាប្រជុំនិយាយជាមួយយើងថ្ងៃនេះថ្ងៃនោះវិញកិច្ចសន្យាប្រជុំថាអត់បិទទាំងសំណងនឹងទៀតហើយមានបិទណាដល់នោះទៅធ្វើធម្មតានោះបាទណាធ្វើណាធ្វើដល់ដល់ពេលចុងក្រោយគេថាសំណងធ្វើរួចអស់ហើយហើយមិនអាយទៅមកនិយាយហើយឥឡូវមានខាងក្រសួងធនធានទឹកហ្នឹងគេចេញប្លង់អូថ្មីទៀតបងអូហ្នឹងបាទគេចេញអូថ្មីមកទៀតតែអាហ្នឹងខ្ញុំអត់បានមើលទេតែជាប្រវត្តិបានមើលខ្ញុំចូលបងថៃខ្ញុំអូថ្មីចេញប្លង់អូថ្មីទៀតខ្ញុំជាប្រវត្តិខ្ញុំសុំទៀមទាសួរយកថាគាត់យកតែឯងអាបលាយបុរាណណាស់ណាអូអូចាំណាអូគេជីចាំគេជីចាំហើយឡៃជីនេះមានមុខមាត់អូអត់ទៅទេចាយកអូថ្មីនេះអូថ្មីនេះចាំណាជីចាំគេជីចាំជីផ្ដាច់ទៅចាំទៅក្រុមខ្ញុំខ្លួនវិញគេមហាតនីវិញមិនមែនផ្លូវអូទៅតាមកញ្ចក់ចាំទៅចាក់ទៅត្បូងទេចានឹងចាហើយខ្ញុំអ្នកសួរផ្លូវទឹកហ្នឹងសត្វដីរបស់បងប្រុសហ្នឹងឯងហ្នឹងសត្វលើដីខ្ញុំបងប្រុសណៃគេធ្វើផ្លូវអូឥឡូវអូឡើងដីលើដីគាត់របស់ឯងចាអូមួយយ៉ាងដែរទៅពេលចឹងធ្វើចឹងបានដែរនេះឥឡូវបងឯងមិនបើចិត្តអានេះគឺដីអូនេះគឺលើដីខ្ញុំហើយដីនឹងមានទិញគេនេះមានតែណាហើយនោះហើយនោះព្រុំនេះដល់ចំណាច់ដីអូខ្ញុំបាទទៅជិះធ្វើផ្លូវកម្មរបស់ឯងបងអូចឹងហើយឥឡូវបងឯងបាញ់អត់បងគេថាគេចង់នោះអាបកូលខ្ញុំមិនទាន់អាំមួយទៀតនោះគេដកបាត់ហើយឥឡូវខ្ញុំតាមកូលដីចូលយ៉ាបាញ់ឲ្យព្រឹកមិញណានោះកតុយដីទៅហមហៃបកូលអីគេនោះអានោះកូលឈើបាញ់ព្រឹកមិញចូលយ៉ាដីបាញ់ឲ្យព្រឹកមិញហើយនឹងនេះមកមើលពីនឹងទៅចង់ឃើញបាទហើយនឹងអូខ្ញុំមកចាំឲ្យមើលជីកអូមកចាំដីខ្ញុំប៉ុណ្ណាជីកអូវិញបាទដីកម្មសិទ្ធដីកម្មសិទ្ធនឹងសោយ៉ាដីអានេះដីមានប្លង់មកដីមានប្លង់ណាបាទដីមានប្លង់ហើយសោយ៉ាដីគេរាវឲ្យតិចទៅហាបាទដើរមកយកលឺសលេងយកលឺសលេងបាទយកលឺសំឡេងបងប្អូនយើងបងមកលឺសលេងជួយខមមិនប្រាប់បងប្អូនយើងឲ្យខ្ញុំព័ត៌មាននេះគាត់ខ្ញុំអ្នកសារព័ត៌មានបងប្អូនយើងបានត្រឹមតែមកផ្សព្វផ្សាយព័ត៌មានឲ្យបងប្អូនបានដឹងទេឥឡូវយើងថាយើងប្របាក់ដើរបងអីបងបាទដីខ្ញុំនោះបកគោលប្រំនឹងដីរបស់ខ្ញុំបាទឡពីប្រំនឹងមកប្រំបកគោលក្រុមនេះបាទណាហើយមកត្រង់ហើយបងឯងបងអស់ខ្សែត្រង់រឿងដីបងឯងមកជុំតែងុំអារឿងលុបអូនេះបាទអារឿងដីបងឯងខ្ញុំមិនចង់ខំព្រួលទេបើព្រមទេអ្វីដែលចង់ដឹងបំផុតនោះគឺលុបអូនេះបាទអារឿងអូគេលុបប៉ុណ្ណាប៉ុណ្ណៃអន្តរឡើយបើយើងឃើញចាក់ស្ដែងតាមការបញ្ជាក់របស់បងប្អូនជាប្រវត្តិថាកន្លែងនេះគឺលុបជិតឈឹងតែម្ដងអូចំពោះអូបាទអញ្ចឹងបងបាទអានឹងថាប្លាយទឹកដូចបងឯងយល់ថាប្លាយទឹកដែលអ្នកប្រមេដៃ40គ្រួសារដាក់ចូលទៅសាក្រុមទេចាអត់ដាច់ផ្លូវទេចាគេចង់ធ្វើផ្លូវទៅហ្នឹងហើយលើជាពលរដ្ឋ40គ្រួសារបានដាក់ពាក្យទៅសាលាក្រុមហ្នឹងចឹងចាហ្នឹងពាក្យហ្នឹងมันបានដោះស្រាយជូនជាពលរដ្ឋទេអត់បានដោះស្រាយទេចារឿងហ្នឹងគេដោះស្រាយវិជាដោះស្រាយតែគាត់សុំជាពលរដ្ឋពញាលហូតគាត់និយាយរងគាត់និយាយមកគាត់ថាសម្រាប់សម្រួលលហូតចាគេដោះស្រាយនៅស្រែគេហាក់នឹងទៅខោតចាឥឡូវម្ចាស់ដីគេហ្នឹងដែរគេខ្ញុំសុំចេះខ្ញុំនិយាយថាឥឡូវខ្ញុំសុំបោះបកគោលតាមរបៀបថាថ្លាក្រុងម៉ាញ់ឲ្យខ្ញុំទិញខ្សែខ្ញុំត្រូវការបោះគោលបោះគោលដល់ពេលខ្ញុំបោះបកគោលខ្ញុំត្រូវការចាក់ដីប្រធានភូមិអត់គាត់ថាទឹកហូរតាណាចឹងបាទតែណាខ្ញុំបោះខ្ញុំចាក់ដីចាំដីខ្ញុំវិញវាបាត់អូបាត់ហើយហ្នឹងហើយមិនបាត់អូហ្នឹងហើយទៅបងឯងទៅលុបណាអូបាទចាខ្ញុំហ្នឹងលុបអូដីស្រែខ្លួនឯងខ្ញុំលុបអូខ្លួនឯងហ្នឹងហើយលុបអូរបស់ជាប្រវត្តិវិញហ្នឹងហើយបាទទៅនិយាយមានទោសវិញណាណាគាត់អីអាលុបអូបាទប៉ុន្តែខ្ញុំមុននឹងនេះខ្ញុំសុំចៅសង្កាត់ហើយចៅសង្កាត់គាត់ថាអាហ្នឹងជាសិទ្ធិរបស់យើងដែលសោយ៉ាដីបាញ់ហើយបាទអូខ្សែតាមហ្នឹងបងប្អូនតាមហ្នឹងចាក់ដីយកចោះ
ចាក់ដីដាក់តាមនឹងដល់ដល់ពេលខ្ញុំប្រាប់ប្រធានភូមិប្រាប់មេភូមិមេភូមិថាឥឡូវដែលលោកណនេះដែលមនុស្សបំពេញខ្ញុំនេះកាយដីខ្ញុំយកធ្វើអោឥឡូវខ្ញុំចាក់បកគោលខ្ញុំវាយសង្កសីដើម្បីចាក់ដីលុបយកដីខ្ញុំវិញកុំអោយវាថាបាត់ដីខ្ញុំហើយខ្ញុំចាក់ថាក្នុងអោនឹងដីមួយឡានឬប្រហែលឡានដែលស្មើនឹងដីស្រែខ្ញុំឧទាហរណ៍ថា100ឡានស្មើនឹងប្រហែលដុល្លារអោយម្ចាស់ដែលកាយដីអោនឹងអោយចេញអោយថ្លៃដីគេគេថាប្រធានភូមិតែប្រាប់ខ្ញុំវិញថាគេអត់ដឹងទេហ៎លោកអភិបាលភូមិគឺលោកតែឈ្មោះអីឈ្មោះអីសៀឈ្មោះអីសៀឈ្មោះសុសៀអភិប្រធានភូមិបាននោះសុសៀបាទហ្នឹងបាទបាទហ្នឹងខ្ញុំនិយាយឈ្មោះត្រង់ហ្មងខ្ញុំអត់មានថាពេលនេះខ្ញុំទុកមុខមាត់ពីមុនខ្ញុំទុកមុខមាត់ឲ្យគាត់ណាតែឥឡូវខ្ញុំឡើងទុកមុខមាត់ហើយខ្ញុំនិយាយឈ្មោះត្រង់ហ្មងការពិតពីសម្ដីរបស់ខ្ញុំហ្មងមកភូមិបាទនិយាយមកបាទបាទឥឡូវខ្ញុំហ៎ចង់និយាយថាថ្ងៃដែលយើងភ្ជុំដំបងអញ្ចឹងថ្ងៃដែលយើងភ្ជុំដំបងគឺនៅផ្ទះលោកអផលីហ្នឹងគឺយើងភ្ជុំហើយយើងបានពយាឲ្យគាត់ដល់ថ្ងៃទី30ខែ3បាទបាទគាត់អត់ទាន់សាងសង់ផ្ទះទេបាទបាទអញ្ចឹងថ្ងៃទី30ខែ3ហ្នឹងបានគាត់ដឹកសាច់ដឹកគ្រោះដឹកសំងអីមកធ្វើផ្ទះបាទបាទហើយបន្ទាប់មកគាត់សុំពយាជាមួយប្រជាពលរដ្ឋដល់ថ្ងៃទី1ខែ5ទៀតបាទបាទគាត់បានរៀបចំធ្វើកន្លែងទីចោះគាត់រួចហើយទៀតគាត់មានជីចិញ្ចឹមចាអញ្ចឹងគាត់គាត់ធ្វើពីលើរហូតចង់និយាយថាអ្វីដែលយើងទុកឱកាសឲ្យគាត់យើងពយាឲ្យគាត់គឺគាត់ធ្វើថែមរហូតគាត់អត់មានធ្វើឲ្យប្រជាពលរដ្ឋទេអញ្ចឹងរហូតបើអាជ្ញាធរមូលដ្ឋានគឺអ្នកស្រីសុកណនឹងគឺគាត់បានស្នើសុំទៅសាលាក្រុងជាច្រើនលើកច្រើនសារឲ្យសាលាក្រុងបានចុះមក3 4លើកឲ្យប៉ុន្តែអត់មានជាសច្ចការអីទេអញ្ចឹងទេទាំងអស់សំពជាសំពជាសំពជាប៉ុន្តែឈ្មោះលោកអុកណនគឺគាត់ចេះតែធ្វើរហូតអញ្ចឹងខ្ញុំមិនដឹងថាវាមានមូលហេតុអីនៅខាងក្នុងហ្នឹងគឺយើងខ្ញុំអត់ដឹងទេប៉ុន្តែប្រជាពលរដ្ឋគឺស្នើសុំតែអូបូរ៉ានមកវិញគាត់ធ្វើអីធ្វើទៅធ្វើទៅហ្នឹងហើយមានលើដីគាត់តែប៉ុណ្្នឹងទេដីយើងធ្វើប្រមាណធ្វើប៉ុណ្្នឹងទេដីជន់ធ្វើទៅដីគាត់ប្រមាណធ្វើប៉ុណ្្នឹងទេហើយចុះដឹងស្រាប់តែដីគេមិនគាត់លើដីគេមិនកើតយើងគាត់កើតមិនតែកំភ្លេចចឹងតែលុបដីដីអូមានការងារធ្វើនៅអីតែលុបដីអូហ្នឹងបើមិនលុបដីអូស្មានប្រជាប្រដ្ឋតវ៉ាគេអីដោយសារតែប្រជាប្រដ្ឋនៅខាងលើគាត់ត្រូវការប្រព័ន្ធប្រព័ន្ធហោទឹកអីអីហ្នឹងហ៎ហោទឹកហើយបើលុបឡើងចិត្តចឹងហើយតើហោតាមណាពីត្បូងក៏ហោមកតំណឹងខាងជើងក៏ហោមកតំណឹងខាងជើងតាមគ្រប់នោះមិនទាំងអស់តំណឹងគឺក្តារហោមកក្រុមរែកហ្នឹងទេឲ្យមុខយកតំណងបើបើសិនជាបងប្អូនឲ្យសុំឲ្យខាងលោកច្បាយក្រុងក៏ដឹងដែរបើចូលដល់ឃើញដឹងអត់តំណងបាត់ហ្នឹងបើសិនជាដីហ្នឹងវានៅជាខេត្តចង់និយាយនៅព្រំដែននៅអីអាហ្នឹងគាត់គេងឆ្ងាយគាត់អត់សូវដឹងទេប៉ុន្តែនេះសម្លឹងទៅឃើញសាលាក្រុងឃើញសាលាខេត្តហ្នឹងមកឃើញមែនណាឡាក្រុងឡាក្រុងលេបៃគូអូយលោកឲ្យចិត្តណាខ្មាស់គេខ្មាស់ប្រជាពលរដ្ឋតែបើនៅតាមព្រំដែនដោយអាព្រឹកមិញទៅឆ្ងាយចឹងខ្លាចគាត់មិនដឹងណាហើយសាលាក្រុងចិត្តមិនដឹងហើយមកដល់ស្រែកអត់ទេអាចិត្តមើលមិនឃើញទេបើឆ្ងាយមិនឃើញអាចិត្តវាមើលអត់ឃើញមើលអាចឆ្ងាយមើលម្លងមកមើលអាចិត្តពេកយើងថាវាចេះដើរផុតអូចិត្តក្រុងដីថ្លៃបាទចិត្តក្រុងដីថ្លៃពេលដីថ្លៃចឹងទៅប៉ះខ្សែធំយើងទៅណាណាអញនៅទៅអូយប៉ះខ្សែអញវិញអញ្ចឹងមែនហ្នឹងសង្ស័យទីរលហ្នឹងធម្មតាទេបងប្អូនយើងបើសិនជាអត់មានដំណោះស្រាយជូនប្រជាប្រដ្ឋល្អគួរសមគាត់ចាក់ចោលថាំងខ្សែនោះខ្សែនោះអាងចៃអាងចុះហើយអញ្ចឹងបើសិនជាដោះស្រាយឲ្យស្មារតីទៅមិនលុបអោអញ្ចឹងធ្វើឲ្យខ្ញុំមិនមែនជារូបខ្ញុំអ្នកសារព័ត៌មានទេគ្នាបងប្អូនរាយការណ៍ថាមិនខ្ញុំស្អីអញ្ចឹងធម្មតាខ្ញុំណាស់អ្នកព័ត៌មានតាប្រជារដ្ឋប្រហារប្រមាត់ខ្ញុំដាក់2ម៉ាត់ទៅក៏បានដែរចាំមើលទៅសម្ដេចតេជោហ៊ុនសែនអូយរឿងប៉ុណ្ណឹងគាត់រឿងប៉ុណ្ណឹងខាងក្រុងធ្វើមិនបានហ្នឹងហ៎ទេខ្មាស់គេគាត់អារឿងលុបអោសោះលុបអោសោះឲ្យដោះស្រាយមិនចេញឲ្យដោះសម្ដេចតែអញ្ចឹងបាច់បង្កើតសាលាក្រុងបាយខែទៅអីវិញខ្ញុំមិនចាញ់ទេបានជាប្រជាពលរដ្ឋសុំលើសុំឲ្យឡាយគាត់ធ្វើឲ្យគាត់ឃើញអញ្ចឹងហ្នឹងបាល់គាត់និយាយបាននិយាយមកទេគាត់ថាកុំជឿអ្នកសារព័ត៌មានពេកហើយចុះមិនជឿអីបើមិនចុះផ្សាយណាបើមិនជឿអ្នកសារព័ត៌មានបើខាងអភិបាលមិនដែរយកអភិបាលមាននឹងផ្ញើឲ្យប្រជាពលរដ្ឋមើលណាទោះព័ត៌មានមិនផ្ញើឲ្យប្រជាពលរដ្ឋមើលត្រូវហើយណាបាទបាទខ្ញុំតាមផ្សាយព័ត៌មានហ្នឹងអញ្ចឹងពីប្រជាពលរដ្ឋបើសិនជាខ្ញុំមិនផ្សាយទៅបងប្អូនប្រជាពលរដ្ឋឲ្យចាញ់ដឹងមិនដឹងបាទឲ្យថ្នាក់លើមិនដឹងហើយបើសិនបើដឹងថាប្រមាណថ្នាក់អត់ដឹងអាបាលក្រុងអាបាលអីលាក់លាក់ទុកដាក់ខ្លួនឯងហ្នឹងកញ្ចប់បាទកញ្ចប់បាទវិញកញ្ចប់ជាកញ្ចប់ប្រហុកដុតស៊ីទៅមកអោដាក់កញ្ចប់ដាក់នេះខុសមកចង់បាត់ចង់ណាបាទដាក់នេះអាថង5មានធម្មតាបងប្អូនយើងដឹងស្រាប់គឺមន្ត្រីអាជ្ញាធរភ្នាក់ច្រើនក៏មិនចង់ឲ្យខ្ញុំផ្សាយទេណាដោយសារឲ្យខ្ញុំក៏មិនចង់ផ្សាយទេបើសិនជាខ្ញុំសុបឲ្យខ្ញុំមកផ្សាយក៏ខ្ញុំ
ันមកផ្សាយដែរដោយសារតែបងប្អូនប្រជាប្រដ្ឋស្នងប៉ោខ្ញុំផ្សាយដែរហើយចង់ផ្សាយក៏ផ្សាយនេះគឺជាម៉ូតូវ៉ាទូកាតូវ៉ាខ្ញុំញុះញង់អត់ទេខ្ញុំមកផ្សាយតែព័ត៌មានពីប្រជាប្រដ្ឋនៅប្រាប់ប្រមុខថ្នាក់ដឹកនាំទេអញ្ចឹងអត់មានមកប្រាប់ថាមកខ្ញុំមកដឹកនាំបដកម្មកោតកម្មអីណានិយាយគ្នាហើយខ្ញុំមកផ្សាយព័ត៌មានទេដោយសារតែបុគ្គលម្នាក់នេះលុបអូអញ្ចឹងបើមិនចាំបុគ្គលម្នាក់នេះអត់លុបអូទេប្រជាប្រដ្ឋមិនតូវ៉ាទេហើយខ្ញុំក៏មិនមកផ្សាយដែរអញ្ចឹងអញ្ចឹងអ្វីក៏ដោយបើសិនជាដល់ស្រ័យគាត់យូរហើយគាត់អាណាទៅឲ្យផ្សាយហើយខ្ញុំក៏គ្មានពេលទៅនេមកផ្សាយនោះចៅកូនផ្ទះយំងាក់ងាក់ផ្ទះនោះអត់មានបាយទឹកស៊ីមិនប្រពន្ធមកការរងចាំប្រពន្ធការរងចាំទៀតហើយប៉ុន្តែខ្ញុំមកចុះយកព័ត៌មានជូនមកជាបរដ្ឋហើយបើគាត់មិនស្ដាប់មិនស្ដាប់មើលទៅខាងច្បាយក្រុងអីឆ្លាក្រុងខ្ញុំចង់ឲ្យស្ដាប់ស្ដាប់មើលទៅមិនខ្វល់ទេខ្ញុំមិនចង់គាត់ស្ដាប់ឲ្យមើលទេបើថាគាត់មើលគ្រូគាត់ចង់មើលហើយហើយគាត់និយាយថាម្យ៉ាងគាត់ចង់អរិវត្តតលហើយណាមួយចេះខាងឆ្លាក្រុងដូចមួយឯងនិយាយយ៉ាងថាដូចឯងតែលើកឡើងមួយឯងថាខ្ញុំជឿអព័រមានពេកចឹងគាត់មិនជឿតាចឹងបាច់មើលទេខាងឆ្លាក្រុងបាច់ចង់មើលជឿតាលោកណោះទៅបានណាជឿតាមានលុយអីចឹងអញ្ចឹងខ្ញុំផ្សាយព័រមានអ្នកណាដែលមើលព័រមានទេបងប្អូនអ្នកណាដែលចង់បានព័រមានពីប្រជាពលរដ្ឋដែលគាត់ចង់លើកឡើងទេក៏ប៉ុន្តែបើសិនជាចំពោះមន្ត្រីអាជ្ញាធរណាមួយដែលស្អប់ក្ពើមអ្នកសារព័ត៌មានបាញ់មើលនេះមកខ្មាស់ខ្មោចនិយាយមែនហើយបើសិនជាមិនជឿព័ត៌មានបើសិនជាប្រជាពលរដ្ឋលើកឡើងសម្ដីប៉ុណ្្នេះហើយបើមិនជឿពីប្រជាពលរដ្ឋទៀតទៅធ្វើអីទៅព្រោះឯងខ្ញុំសារព័ត៌មានមិនដល់ស្រង់ពីប្រជាពលរដ្ឋហើយប្រជាពលរដ្ឋមិនលើកឡើងចឹងហើយកំណត់ជឿព័ត៌មានពេកហើយខ្ញុំសុំសពទៅអង្គុយកត់ត្រាអង្គុយសេអង្គុយក្នុងអូហ្វីសណាចឹងខ្ញុំមកសភាប្រជាពលរដ្ឋឥឡូវបងប្អូននេះឥឡូវប្រជាពលរដ្ឋលុបលោអត់លុបអត់លោកហ្នឹងហើយហើយលោកខ្ញុំស្អីទៅលោកមិនខុសអីហើយចឹងមិនឲ្យជឿខាងសាលាក្រុងនេះចឹងសាលាក្រុងគាត់ថាលុបនេះចឹងឥឡូវមិនខុសមកតែពេលឡាយមិនមកមិនខុសមិនខុសលយមម្ដងទេហ្នឹងមិនខុស